ចាសសូមគោរពជម្រាបសួរបុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាមិនធម្មតាលោកអុកញ៉ាស្រីចន្ទថនឆ្លៀតពេលទំនេរពីការងារចុះមកជួយធ្វើស្រែជាមួយប្រជាកសិករយ៉ាងសាមញ្ញអមដោយទេសភាពជាប់ជើងភ្នំស្អាតណាស់អមជាមួយសារមួយឃ្លាយ៉ាងមានអត្តន័យថា ជឿជាក់ពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយលោកអុកញ៉ាស្រីចន្ទថនោះក្រៅពីមុខជំនួយដែលកំពុងទទួលបានការគាំទ្រនិងជោគជ័យខ្លាំងលោកអុកញ៉ាក៏ជាបុគ្គលម្នាក់ដែលមានចិត្តសប្បុរសផងដែរដែលតែងតែជួយអ្នកដែលត្រូវការចាំបាច់ជាហូរហែផងដែរដោយទាំងវើលទាំងនេះ កើតចេញពីទឹកចិត្តក្តីអាណិតនិងស្រឡាញ់ដោយឡែកម្សិលមិញនេះនៅថ្ងៃទី21ខែកក្កដាឆ្នាំ2020គេប្រទះឃើញលោកអុកញ៉ាធ្វើខ្លួនយ៉ាងសម្ញដោយឆ្លៀតពេលទំនេរក៏បានចុះមកជួយធ្វើស្រែជាមួយប្រជាកសិករមើលទៅគួរឲ្យគោរពខ្លាំងណាស់លោកក៏បានរំលឹករឿងមួយថា តោះបងប្អូនជាទីស្រឡាញ់មានពេលទំនេរមកធ្វើស្រែជាមួយបងប្អូនកសិកររបស់យើងខ្ញុំនឹកដល់អនុស្សាវរីយ៍កាលខ្ញុំនៅពីក្មេងជាកូនកសិករមួយរូបដែលធ្លាប់បានឆ្លងកាត់បទពិសោធន៍បកគោយន្តភ្ជួរស្រែដកស្ទូងខ្វៀលគោក្របីយ៉ាងសប្បាយរីករាយថ្ងៃទី 24 ខែ7 2020ចា៎ ចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា